នៅសប្តាហ៍នេះក្នុងកម្មវិធីទស្សនៈអាស៊ីនឹងបន្តផ្តោតជូនលោកដានៀងនៅប្រធានបទសំខាន់ជាបន្តទៀតដោយយើងនឹងផ្តោតទៅលើការប្រពំនៅទិវាយុវជនអន្តរជាតិដែលជារៀងរាល់ឆ្នាំរៀងរាល់ថ្ងៃទី12ខែសីហាពិភពលោកគឺតែងតែប្រពំធ្វើឡើងនៅទិវាយុវជនអន្តរជាតិដែលទិវានេះគឺដើម្បីតេទៀងនៃការយកចិត្តទុកដាក់ទៅលើបញ្ហាវប្បធម៌និងច្បាប់នៅក្នុងចំណោមយុវជនបណ្ដាប្រទេសនៅទូទាំងពិភពលោកគឺបានប្រពំនៅទិវាដ៏មានសារៈសំខាន់នេះដោយលើកយកអំពីបញ្ហាសំខាន់សំខាន់ជាច្រើនតាក់ទងទៅនឹងយុវជននៅក្នុងការដោះស្រាយស្របពេលដែលគេបានចាត់ទុកថាយុវជនគឺជាកម្លាំងស្នូលមួយដ៏សំខាន់នៅក្នុងការជំរុញកំណើនសេដ្ឋកិច្ចនៃប្រទេសជាតិនីមួយនេះមួយនាងខ្ញុំជាសិទ្ធិរីលោកដានៀងកំពុងទស្សនាកម្មវិធីទស្សនាអាស៊ីជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីទស្សនាអាស៊ីរបស់ PTV ប៉ុន្តែថាជារៀងរាល់សប្តាហ៍យើងខ្ញុំតែងតែលើកយកនៅប្រធានបទសំខាន់ៗជាច្រើនតាក់ទងទៅនឹងតំបន់អាស៊ីហើយភ្ជាប់ជាមួយនេះយើងក៏តែងតែរំលឹកអំពីវឌ្ឍនភាពថ្មីៗលើគ្រប់វិស័យនៅក្នុងប្រទេសជាណាចក្រកម្ពុជានៅក្នុងសប្តាហ៍នេះយើងផ្ដោតសំខាន់ផងដែរទៅលើការប្រពំនៅទិវាយុវជនអន្តរជាតិ12សីហាដែលជារៀងរាល់ឆ្នាំប្រទេសនៅទូទាំងពិភពលោករួមទាំងកម្ពុជាផងដែរតែងតែប្រពំនៅទិវានេះនៅក្នុងគោលបំណងដើម្បីតេទៀងនៃការយកចិត្តទុកដាក់នៅក្នុងការដោះស្រាយបញ្ហាប្រឈមវប្បធម៌ជុំវិញបញ្ហារបស់យុវជននៅក្នុងឆ្នាំ2024នេះសម្រាប់ទិវាយុវជនអន្តរជាតិគឺប្រពំធ្វើឡើងក្រោមប្រធានបទចាប់តាំងពីការចូលរួមរបស់យុវជនក្នុងការកសាងអនាគតមជ្ឈបាយ Digital របស់យុវជនដើម្បីឈានឆ្ពោះទៅការអភិវឌ្ឍប្រកបដោយចីរភាពស្របពេលដែលយើងបានចាត់ទុកយុវជនគឺជាកម្លាំងស្នូលមួយដ៏សំខាន់នៅក្នុងការកសាងប្រទេសជាតិជាពិសេសគឺជំរុញនៅកំណើនសេដ្ឋកិច្ចជាតិនីមួយៗផងដែរសូមទស្សនានៅព័ត៌មានខ្លីតាក់ទងទៅនឹងការប្រពំនៅទិវាយុវជនអន្តរជាតិដូចតទៅទិវាយុវជនអន្តរជាតិគឺជាទិវានៃការយល់ដឹងដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិប្រព្រឹត្តទៅនៅថ្ងៃទី12ខែសីហាគោលបំណងនៃទិវានេះគឺដើម្បីតាក់ទាញការយកចិត្តទុកដាក់លើបញ្ហាវប្បធម៌និងច្បាប់ក្នុងចំណោមយុវជនទិវាយុវជនអន្តរជាតិមានន័យថាជាឱកាសមួយសម្រាប់រដ្ឋាភិបាលនិងអ្នកផ្សេងទៀតដើម្បីតាក់ទាញការយកចិត្តទុកដាក់ចំពោះបញ្ហាយុវជននៅទូទាំងពិភពលោកក្នុងអំឡុងពេលទិវាយុវជនអន្តរជាតិការប្រគំតន្ត្រីសិក្ខាសាលាព្រឹត្តិការណ៍វប្បធម៌និងកិច្ចប្រជុំពាក់ព័ន្ធនានាទៅនឹងមន្ត្រីរដ្ឋាភិបាលជាតិមូលដ្ឋាននិងអង្គការយុវជនធ្វើឡើងនៅជុំវិញពិភពលោកទិវាយុវជនអន្តរជាតិឆ្នាំ2024ត្រូវបានរៀបចំឡើងក្រោមប្រធានបទចាប់ផ្ដើមពីការចូលរួមរបស់យុវជនក្នុងការកសាងអនាគតមជ្ឈបាយ Digital របស់យុវជនសម្រាប់ការអភិវឌ្ឍប្រកបដោយនិរន្តរភាពវិបញ្ជាពីទូននីតិនៃបច្ចេកវិទ្យា Digital ក្នុងការសម្រេចបាននៅគោលដៅអភិវឌ្ឍប្រកបដោយនិរន្តរភាពយោងតាមឯកសារសង្ខេបពីទិវាយុវជនអន្តរជាតិ IYD របស់អង្គការសហប្រជាជាតិបានឲ្យដឹងថាការប្រែប្រួល Digital យ៉ាងឆាប់រហ័សដែលកើតឡើងនៅទូទាំងពិភពលោកត្រូវបានទទួលស្គាល់ដោយក្រុមអភិវឌ្ឍប្រកបដោយនិរន្តរភាពរបស់អង្គការសហប្រជាជាតិថាជាការផ្លាស់ប្ដូរមួយក្នុងចំណោមការផ្លាស់ប្ដូរចំនួន6ដែលមានឥទ្ធិពលជំរុញកាន់តែធំជាងមុននៅទូទាំងគោលដៅអភិវឌ្ឍប្រកបដោយនិរន្តរភាព
អង្គការសហប្រជាជាតិបញ្ជាក់ថាយុវជនគណៈនៅក្នុងចំនួន Digital និងទស្សនវិស័យវែងឆ្ងាយគឺជាអ្នកនាំមុខគេក្នុងការទទួលយកបច្ចេកវិទ្យាថ្មីៗហើយបង្កើតជាប្រជាសាស្ត្រដ៏ធំបំផុតនៃអ្នកប្រើប្រាស់និងអ្នកអភិវឌ្ឍដែលធ្វើឲ្យលេចចេញជារូបរាងនៃការ Digital នៅទូទាំងពិភពលោកដែលធ្វើឲ្យពួកគេក្លាយជាកម្លាំងជំរុញនៅពីក្រោយ Digital នីយកម្មនិងនវានុវត្តន៍និងជាក្រុមប្រជាសាស្ត្រដ៏សំខាន់មួយក្នុងការជំរុញឥទ្ធិពលនៃការផ្លាស់ប្ដូរបច្ចេកវិទ្យាដើម្បីដោះស្រាយបញ្ហាប្រឈមជាសកលទស្សនិកជនជាទីមេត្រីយុវជនគឺប៉ាត់ជាមានតួនាទីយ៉ាងសំខាន់នៅក្នុងការចូលរួមចំណាយកសាងនៅសង្គមដែលស្របទៅនឹងការអនុវត្តទៅលើយុទ្ធសាស្ត្របញ្ចកោណនៅត្រង់មុំការអភិវឌ្ឍមូលដ្ឋានមនុស្សដែលនឹងជួយឲ្យកំណើនសេដ្ឋកិច្ចជាតិកាន់តែមានការរីកចម្រើននៅសប្តាហ៍នេះដែលភ្ជាប់ជាមួយនឹងការប្រពៃនៅទិវាយុវជនអន្តរជាតិយើងក៏ទទួលបានការអញ្ជើញពីសំណាក់យុវតីមួយរូបគឺយុវតីលេងម៉ូលីណាដែលបច្ចុប្បន្នយុវតីរូបនេះគឺជាជំនួយការកម្មវិធីរបស់អង្គការដំឡើភាពកម្ពុជាដែលអង្គការមួយនេះគឺបាននឹងកំពុងតែអនុវត្តទៅលើកម្មវិធីជាច្រើនជាពិសេសគឺជួយទៅដល់យុវជនកម្ពុជាផងដែរចង់ដឹងថាតើយុវតីលេងម៉ូលីណាមានប្រវត្តិសិក្សាហើយបានចូលរួមចំណែកយ៉ាងដូចបដិខ្លះនៅក្នុងការជំរុញឲ្យយុវជនកាន់តែមានសក្តានុពលនៅក្នុងសង្គមកម្ពុជាសូមទស្សនានៅកិច្ចសម្ភាសន៍រវាងខ្ញុំជាមួយនឹងយុវតីលេងម៉ូលីណាដូចតទៅចាជម្រាបសួរលីណាចាជម្រាបសួរបងចាសុខសប្បាយចាសុខសប្បាយបងអរគុណសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះហើយនឹងចែករំលែកនៅបទពិសោធន៍ជាច្រើនតកតងនឹងការសិក្សាផងនិងការងារផងមានអ្វីជាការលើកឡើងដើម្បីជម្រាបជូនដល់ទស្សនិកជនដែលកំពុងទស្សនាទេចាចាជាដំបូងជម្រាបសួរបងក៏ដូចជាជម្រាបសួរទស្សនិកជនផងដែរហើយថ្ងៃនេះពិតជាមានសេចក្តីរីករាយមែនតើដែរបានមកចូលរួមជាមួយនឹងបងថ្ងៃនេះដើម្បីចែករំលែកតកតងជាមួយនឹងបបិសោតខ្លះខ្លះតកតងជាមួយនឹងការសិក្សាក៏ដូចជាបបិសោតការងារផងដែរដើម្បីជាការអបអរទៅដល់ទិវាយុវជនអន្តរជាតិរបស់យើងផងដែរចាជាការពិតលីណាគឺជាយុវជនម្នាក់យើងអាចចាត់ទុកថាជាយុវជនឆ្នើមដែរដោយសារតែទាំងការសិក្សានិងការងារអាយុតែប៉ុណ្នេះគឺមានការងារហើយបញ្ចប់ការសិក្សាហើយទទួលបាននីតិល្អទៀតអញ្ចឹងជាដំបូងនេះចង់ឲ្យលីណាជម្រាបជូនដល់ទស្សនិកជនតែម្ដងតកតងទៅនឹងប្រវត្តិខ្លះៗនៃការសិក្សានិងការងារដើម្បីឲ្យទស្សនិកជនបានស្វែងយល់ថាតើលីណាគឺមានប្រវត្តិការសិក្សាយ៉ាងដូចម្ដេចខ្លះអរចានឹងឲ្យបងសម្រាប់ខ្ញុំសម្រាប់ប្រវត្តិនៃការសិក្សាគឺខ្ញុំទើបតែបានបញ្ចប់នៅថ្នាក់បរិញ្ញាបត្រជំនាញទំនាក់ទំនងអន្តរជាតិមកពីវិទ្យាស្ថានសិក្សាអន្តរជាតិនិងគយយោបាយសាធារណៈនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញតាមពិតទៅចប់អត់ទាន់បានមួយខែទេហើយសប្តាហ៍ថ្ងៃនេះផងដែរខ្ញុំក៏ជាជំនួយការកម្មវិធីរបស់អង្គការដំណាភិបកម្ពុជាដែលការងារដែលយើងកំពុងតែធ្វើសប្តាហ៍ថ្ងៃនេះគឺតកតងជាមួយនឹងការលើកកម្ពស់សិទ្ធិអំណាចស្ត្រីយុវជនក៏ដូចជាពលរដ្ឋនៅក្នុងភាពជាអ្នកដឹកនាំផងដែរហើយមុនពេលដែលខ្ញុំទទួលបានការងារនេះផងដែរខ្ញុំក៏ធ្លាប់មានបទពិសោធន៍មួយចំនួនតកតងជាមួយនឹងការដឹកនាំគម្រោងការងារស្ម័គ្រចិត្តក៏ដូចជាការងារហាត់ការផ្សេងៗក៏ដូចជាធ្លាប់បានចូលរួមកម្មវិធីមួយចំនួនផងដែរនៅបណ្ដាប្រទេសអាស៊ានផងដែរចាបើតាមស្ដាប់លីណាលើកឡើងមានន័យថាលីណាទើបតែចប់ទេប៉ុន្តែគឺបានធ្វើកិច្ចការងារជាច្រើនតកតងទៅនឹងបញ្ហាសង្គមចាលីណានឹងបងចាប់អារម្មណ៍ចាពាក់ព័ន្ធទៅនឹងកិច្ចការងារដែលលីណាកំពុងតែធ្វើគឺជាជំនួយការឲ្យកម្មវិធីរបស់អង្គការដំឡើភាពកម្ពុជាអ្វីទៅដែលជាកត្តាជំរុញឲ្យលីណាគេហៅថាចង់ធ្វើការងារមួយនេះចាបងសម្រាប់ក
ការដែលជំរុញចិត្តឲ្យខ្ញុំចង់ធ្វើការងារមួយនេះគឺដោយសារតែអាចនិយាយបានថាវាដោយសារតែបទពិសោធន៍ដែលខ្ញុំធ្លាប់បានធ្វើពីមុនមកហ្នឹងគឺពីច្រើនគឺខ្ញុំធ្វើតាក់ទងជាមួយនឹងយុវជនច្រើនហើយខ្ញុំធ្លាប់បានចូលរួមជាមួយនឹងយុវជនផ្សេងៗទៀតអីចឹងទៅខ្ញុំបានមើលឃើញថាការងារនេះគឺជាអ្វីដែលខ្ញុំស្រឡាញ់ហើយមកវិញទៀតហ្នឹងខ្ញុំគិតថាការធ្វើការជាមួយនឹងយុវជនក៏ដូចជាការចូលរួមច្រើនជាមួយនឹងសង្គមគឺជាការអញ្ញាមិនថាគឺជាការផ្ដល់ជូនមួយផ្នែកមួយទៅវិញទៅដល់សង្គមផងដែរដោយសារតែតាំងពីដើមមកតាំងពីខ្ញុំចេះចូល volunteer ឬក៏ហាត់ការអីមកខ្ញុំតែងតែគិតថាខ្ញុំចង់ធ្វើការងារអ្វីមួយដែលខ្ញុំចង់គិតអំពី impact ការចេះឥទ្ធិពលទៅដល់សង្គមវិញជាជាងការតែគិតអំពីប្រាក់ខែឬក៏ប្រាក់បៀវត្សអីផ្សេងផ្សេងហ្នឹងអញ្ចឹងហេតុដូច្នេះហើយបានជាខ្ញុំសម្រេចចិត្តធ្វើការងារតេតោជាមួយនឹងយុវជននេះផងដែរដោយសារតែខ្ញុំគិតថាការធ្វើការជាមួយពួកគាត់ដែលជាក្រុមមនុស្សដែលមានសក្តានុពលហ្នឹងវាគឺជាផ្នែកមួយដែលយើងអាចជួយជំរុញក៏ដូចជាចេះផលវិជ្ជមានទៅដល់សង្គមវិញផងដែរចា៎អញ្ចឹងមានន័យថាលីណាយល់ឃើញថាការធ្វើការងារជាមួយនឹងអង្គការមួយនេះគឺនឹងអាចនឹងផ្ដល់ប្រយោជន៍ផ្ទាល់ខ្លួនសម្រាប់លីណាផ្ទាល់ដើម្បីទទួលបានបទពិសោធន៍គឺมันបានគិតអំពីប្រាក់បៀវត្សទេអ្វីដែលសំខាន់គឺបានចូលរួមចំណែកនៅក្នុងការជំរុញឲ្យយុវជនរបស់យើងធ្វើការអភិវឌ្ឍខ្លួនផងដែរអញ្ចឹងធ្វើការជាមួយនឹងអង្គការមួយនេះរយៈពេលយូរហើយឬនៅហើយចង់ដងបន្ថែមទៀតដែរតកតងទៅនឹងកិច្ចការងារដែលអង្គការដំណាភិបកម្ពុជាកំពុងតែអនុវត្តថាតើមានកម្មវិធីអីខ្លះជាពិសេសសម្រាប់កម្មវិធីដែលលីណាកំពុងតែរួមសហការនោះចា៎ជាបងសម្រាប់ខ្ញុំគឺខ្ញុំបានចូលរួមជាមួយនឹងអង្គការដំណាភិបអញ្ញាមិនថាជិតមួយឆ្នាំហើយប៉ុន្តែរយៈពេលប្រហែលខែមុនហ្នឹងគឺយើងចូលក្នុងនាមជាបុគ្គលិកហាត់ការឬក៏ជា intern អីចឹងទៅប៉ុន្តែមួយខែពីរខែចុងក្រោយនេះខ្ញុំក៏ទទួលបានឱកាសខ្លាចទៅជាបុគ្គលិកពេញសិទ្ធតាមរយៈការប្រកួតប្រជែងជាមួយនឹង intern ផ្សេងទៀតអីចឹងទៅហើយមួយវិញទៀតហ្នឹងសម្រាប់ខ្ញុំសូមលើកឡើងពី3ចំណុចសំខាន់តកតូនជាមួយនឹងការងារដែលយើងកំពុងតែធ្វើសពថ្ងៃក៏ដូចជាខ្ញុំដែលកំពុងតែធ្វើសពថ្ងៃហ្នឹងគឺហ្នឹងហើយមករយៈចុងក្រោយគឺយើងធ្វើការផ្ដោតសំខាន់ទៅលើក្រុមយុវជនច្រើនហើយមួយវិញទៀតហ្នឹងយើងក៏បានសម្រាប់សកម្មភាពសំខាន់ដែលយើងផ្ដល់ឱកាសឲ្យយុវជននៅក្នុងការចូលរួមហ្នឹងមានដូចជាការផ្ដល់ឱកាសឲ្យពួកគាត់ហ្នឹងនៅក្នុងការដឹកនាំគម្រោងដូចមែនទែនទៅដូចឥឡូវនេះអញ្ចឹងគឺខ្ញុំកំពុងតែជ្រើសរើសយុវជនមកពីបណ្ដាខេត្តផ្សេងផ្សេងនឹងដើម្បីទៅចូលរួមកម្មវិធីបោះជំរំនៅគិរីរម្យនឹងដែររយៈពេល4ថ្ងៃនេះគឺយើងនឹងផ្ដល់ឱកាសឲ្យពួកគាត់នៅក្នុងការធ្វើការងារជាក្រុមក៏ដូចជាបន្ទាប់ពីនឹងទៅគឺយើងនឹងមានកញ្ចប់ថវិកាឬក៏ដូចជារយៈពេលចំនួនប្រហែលខែអីចឹងទៅដើម្បីឲ្យក្រុមពួកគាត់នឹងធ្វើការអនុវត្តគម្រោងទៅតាមតំបន់ក៏ដូចជាទីតាំងដែលពួកគាត់បានជ្រើសរើសនឹងដែលគម្រោងភាគច្រើននឹងគឺពាក់ព័ន្ធជាមួយនឹងការលើកកម្ពស់តួនាទីសិលមនាយស្ត្រីនិងយុវជននៅក្នុងភាពជាអ្នកដឹកនាំក៏ដូចជាការចូលរួមរបស់ពួកគាត់នៅក្នុងការលើកកម្ពស់លទ្ធិប្រជាធិបតេយ្យក៏ដូចជាប្រយុទ្ធប្រឆាំងនៅអំពើពុករលួយផងដែរហើយដែល like យើងបន្ថែមពីការផ្ដល់ឱកាសឲ្យពួកគាត់នៅក្នុងការដឹកនាំគម្រោងតាមរយៈការចូលរួមកម្មវិធីជាមួយនឹងពួកយើងនឹងយើងក៏មានជាកញ្ចប់ថវិកាឬក៏ជា small grants ដើម្បីដាក់ឲ្យពួកគាត់ធ្វើការប្រកបជាគ្នាអញ្ញាមថាពួកគាត់អាចធ្វើការផ្ញើ proposal តកតងជាមួយនឹងគម្រោងរបស់ពួកគាត់នឹងផ្ញើមកកាន់ពួកយើងអីចឹងទៅហើយយើងនឹងមានបើសិនជា proposal របស់គាត់ត្រូវបានអនុម័តក៏ដូចជាទទួលបានជោគជ័យអញ្ចឹងយើងនឹងផ្ដល់ជាកញ្ចប់ថវិកានឹងដើម្បីឲ្យពួកគាត់អនុវត្តគម្រោងផងដែរហើយក្រៅពីនឹងទៅទៀតបន្ទាប់ពីអនុវត្តគម្រោងមួយយើងហើយគឺពួកគាត់មានឱកាសនៅក្នុងការទៅទស្សនកិច្ចសិក្សានៅក្រៅប្រទេស
នៅក្នុងបណ្ដាប្រទេសអាស៊ានផងដែរហើយក្រៅពីនេះទៀតយើងក៏មានកម្មវិធីផ្សេងៗទៀតដូចជាសិក្ខាសាលា forum ឬក៏ capacity building នៅតាមបណ្ដាខេត្តមួយចំនួនទៀតដើម្បីឲ្យផ្ដល់ឱកាសឲ្យយុវជនក៏ដូចជាស្ត្រីដែលពួកគាត់នៅតាមបណ្ដាខេត្តផ្សេងៗដែលពួកគាត់ខ្វះឱកាសហ្នឹងគឺចូលរួមជាមួយពួកយើងអញ្ចឹងខ្ញុំគិតថាសកម្មភាពទាំងអស់នេះតិចឬច្រើនក៏វាពិតជាបានផ្ដល់នៅផលវិជ្ជមានទៅដល់ពួកគាត់ដើម្បីឲ្យអញ្ញាមិថាផ្ដល់ឱកាសឲ្យពួកគាត់សម្រាប់អ្នកដែលគាត់ខ្វះឱកាសហ្នឹងចូលរួមឯកັນតែបានច្រើនជាងមុនអញ្ចឹងតាមរយៈការលើកឡើងរបស់លីណាបងឃើញថាលីណាគឺសកម្មមែនតើហើយក៏បានយល់ច្បាស់អំពីកិច្ចការងារព្រោះថាយើងបញ្ចប់ការសិក្សាក៏ពិតមែនប៉ុន្តែដើម្បីជាទុនមួយនៅក្នុងការបម្រើការងារនៅក្នុងស្ថាប័នណាមួយយើងទាមទារឲ្យមានបទពិសោធន៍ជាពិសេសលីណាបងជឿជាក់ថាលីណាពូកែបានខ្លាយទៅជាបុគ្គលិកពេញសិទ្ធិរបស់អង្គការដំណាភិបគេថាខ្លាយខ្លួនពីអ្នកហាត់ការមកបុគ្គលិកពេញសិទ្ធិហើយតម្រុំដល់បុគ្គលិកពេញសិទ្ធិព្រោះថាលីណាមិញលើកឡើងថាមានការប្រកួតប្រជែងទៀតហ៎អញ្ចឹងចង់ដឹងបន្ថែមអំពីកលលឹះសំខាន់នៅក្នុងការរៀបចំនៅផែនការជីវិតទាំងការសិក្សានិងការងារថាតើលីណាមានការរៀបចំយ៉ាងដូចប្រដេចដែរទើបនឹងទទួលបានលទ្ធផលបែបនេះអញ្ចឹងជាសារមួយដើម្បីចែករំលែកទៅដល់យុវជនរបស់យើងចា៎ចាបងសម្រាប់ការរៀបចំខ្លួនឯងតកតងជាមួយនឹងផែនការចំពោះការសិក្សាក៏ដូចជាការងារនឹងផងដែរគឺតាមរយៈខ្ញុំផ្ទាល់គឺអញ្ញាមិនថាខ្ញុំព្យាយាមធ្វើឲ្យអាពីនឹងទាំងការរៀននៅសាលាក៏ដូចជាការងារខាងក្រៅនឹងវាដើរទន្ទឹមគ្នាដោយអត់មានការរបៀបថាបោះបង់ចោលមួយប៉ុន្តែចាប់យកមួយទៀតអីអញ្ចឹងពីព្រោះខ្ញុំគិតថាអាពីនឹងវាខ្វះខ្វាយគ្នាអត់បានទេទាំងការរៀននៅសាលាក៏ដូចជាបទពិសោធន៍ដែលយើងធ្វើការនៅខាងក្រៅផងដែរអញ្ចឹងខ្ញុំចង់លើកទឹកចិត្តឲ្យសិស្សប្អូនក៏ដូចជាយុវជនផ្សេងទៀតគាត់បន្ថែមពីការរៀននៅសាលាគឺខ្ញុំចង់ឲ្យពួកគាត់ឆ្លៀតពេលខ្លះនៅក្នុងការស្វែងរកខ្លួនឯងនៅខាងក្រៅតាមពិតទៅប្រកបណាស់ការរើសជំនាញរៀននៅសាលាការរៀននៅជំនាញដែលយើងស្រឡាញ់នឹងវាសំខាន់ហើយប៉ុន្តែมันប្រកបថាយើងបានស្វែងរកខ្លួនឯងក៏ដូចជាស្វែងរកអ្វីដែលយើងចូលចិត្តនឹងបានអស់នៅឡើយឯងអញ្ចឹងខ្ញុំចង់ឲ្យលោកទឹកចិត្តពួកគាត់ឆ្លៀតពេលនៅក្នុងការដូចខ្ញុំនិយាយមិនចូលឆ្លៀតពេលនៅក្នុងការចូលរួមជាមួយសកម្មភាពផ្សេងៗមិនថាអញនិយាយមិនថាមិនថាតែការងារស្ម័គ្រចិត្តឬក៏ការងារហេតុការឯងពីព្រោះថាដោយតាមរយៈខ្ញុំផ្ទាល់គឺឆ្នាំទី1ខ្ញុំរៀនមែនប៉ុន្តែដល់ឆ្នាំទី2ប៉ុន្តែដោយសារតែការនឹងគឺយើងរៀងធូរស្បើយពី COVID-19 ដែរខ្ញុំចាប់ផ្ដើមចេញស្ម័គ្រចិត្តចេញហាត់ការតាំងពីឆ្នាំទី2មកប៉ុន្តែយើងនៅតែព្យាយាមខំរៀនខំអីដូចធម្មតាអញ្ចឹងជាលទ្ធផលឆ្នាំទី2ខ្ញុំចេញហាត់ចេញស្ម័គ្រចិត្តឆ្នាំទី3ខ្ញុំចេញហាត់ការក៏ដូចជាដឹកនាំគម្រោងក៏ដូចជាបានឱកាសទៅក្រៅប្រទេសអីអញ្ចឹងជាលទ្ធផលខ្ញុំមើលឃើញថាខ្ញុំអាចដឹងថាអ្វីដែលយើងចូលចិត្តហើយប្រភេទការងារអ្វីដែលយើងចង់ធ្វើអញ្ចឹងហើយបានជាការចូលរួមជាមួយនៃសកម្មភាពផ្សេងៗក្រៅតែពីការរៀននៅសាលាហ្នឹងវាសំខាន់ដោយសារតែទី1គឺវាជួយឲ្យយើងបង្កើតទំនាក់ទំនងយើងស្គាល់មនុស្សថ្មីថ្មីហើយក៏ដូចជាបានរៀនពីពួកគាត់ច្រើនដោយសារតែពួកគាត់គឺជាមនុស្សដែលមកពីអាចនិយាយបានថាពីគ្រប់មជ្ឈដ្ឋានខុសគ្នាទាំងការងារទាំងអីអញ្ចឹងយើងអាចរៀនពីពួកគាត់ច្រើនមែនតើហើយមួយទៀតហ្នឹងគឺវាក៏ជាទុនក៏ដូចជាបទពិសោធន៍មួយដើម្បីឲ្យគាត់ទុកប្រើការនៅពេលដែលគាត់រៀនចប់ពីព្រោះថាបទពិសោធន៍ទាំងអស់ហ្នឹងវាអត់ប្រយោជន៍ទេវានឹងនៅថ្ងៃណាមួយយើងនឹងដឹងថាអ្វីដែលយើងបានធ្វើហ្នឹង
វាសុទ្ធសឹងតែជាអ្វីដែលយើងអាចយកទៅប្រើការបានទាំងនៅក្នុងការងារក៏ដូចជាយកទៅជួយសង្គមផ្សេងទៀតផងដែរចាចាឥឡូវកាត់លីណាបន្តិចចង់ត្រឡប់មកវិញតាក់ទងទៅនឹងការរៀបចំនៅពេលវេលាបងជឿថារៀនបណ្ដាលនិងធ្វើការបណ្ដាលគឺមិនងាយស្រួលទេលីណាយល់ថាជាឧបសគ្គដែរទេនៅក្នុងការដែលធ្វើឲ្យការងាររបស់យើងល្អផងហើយនឹងការសិក្សារបស់យើងជោគជ័យផងហើយពេលនោះលីណាមានរៀបចំផែនការយ៉ាងម៉េចព្រោះថាចំណុចនេះសំខាន់មែនតើដោយសារតែបងជឿថាយុវជនមួយចំនួនជាពិសេសយុវជនដែលទើបនឹងចាប់ផ្ដើមរៀនថ្នាក់ឧត្តមសិក្សាហើយគាត់តែមិនតែរៀនឆ្នាំទី1ហើយគាត់ក៏ចង់បានការងារនៅក្នុងពេលដំណើរគ្នាដើម្បីទទួលបានថវិកាឬក៏ទទួលបានបទពិសោធន៍ខ្លះៗនៅក្នុងការរស់នៅប្រចាំថ្ងៃរបស់ពួកគាត់នោះចា៎ចា៎ហ្នឹងហើយបងសម្រាប់ការរៀបចំពេលវេលាគឺតែខ្ញុំទាំងគេគឺវាពិបាកដែរជាពិសេសបើសិនជាយើងធ្វើការពេញម៉ោងហើយយើងឆ្លៀតរៀនទៀតអីចឹងណាអាហ្នឹងវាខ្ញុំអាចនិយាយបានថាវាការរៀបចំហ្នឹងគឺដូចខ្ញុំផ្ទាល់ទោះបីជាឧទាហរណ៍ថាដូចជាការឆ្នាំទី1រហូតដល់ឆ្នាំទី3អញ្ចឹងខ្ញុំរៀនពេលព្រឹកអញ្ចឹងអញ្ចឹងខ្ញុំសល់ពេលថ្ងៃហ្នឹងខ្ញុំអាចយកពេលហ្នឹងទៅហាត់ការទៅអញ្ញាមិនថាធ្វើការហាត់ការពេញម៉ោងឬក៏ស្ម័គ្រចិត្តអីផ្សេងផ្សេងហ្នឹងដោយខ្ញុំអត់ព្យាយាមបង្ខំខ្លួនឯងពេកទេដោយសារតែខ្ញុំគិតថាខ្ញុំក៏ត្រូវតែអញ្ញាមិនថាទោះបីជាយើងចង់ចូលរួមសកម្មភាពខាងក្រៅច្រើនក៏ពិតមែនប៉ុន្តែខ្ញុំក៏នៅតែត្រូវធ្វើការផ្ដោតសំខាន់ទៅលើការរៀនរបស់ខ្ញុំដែរអញ្ចឹងណាអញ្ចឹងមានថាការសិក្សាគឺជាជំរើសទី1ចាបានន័យថាយើងព្យាយាមពង្រឹងគ្រឹះរបស់យើងនៅសាលាជំនាន់សិនហើយបន្ទាប់ពីឆ្លៀតពេលដែលយើងនៅសាលឧទាហរណ៍ថាពេលព្រឹកឬក៏ពេលថ្ងៃដែលយើងនៅសាលពីការរៀនកន្លះថ្ងៃឬក៏ប្រហែលម៉ោងអញ្ចឹងយើងអាចឆ្លៀតពេលហ្នឹងទៅធ្វើទៅជាចូលរួមនៅការងារផ្សេងផ្សេងទៀតបានហើយខ្ញុំជឿជាក់ថាប្រភេទការងារក៏មិនប្រកាសថាគឺជាពិសេសសម្រាប់យើងដែលជានិស្សិតអញ្ចឹងបើសិនជាយើងធ្វើការហាត់ការក៏ខ្ញុំជឿជាក់ថាមិនមែនគ្រប់កន្លែងទាំងអស់គឺគេត្រូវតែបង្ខំយើងឲ្យធ្វើការពេញម៉ោងឯងយើងអាចមានជំរើសនៅក្នុងការឆ្លៀតសូមគេធ្វើជា part time បានដើម្បីយើងសល់ពេលខ្លះនៅក្នុងការរៀននៅសាលាផងដែរលីណាយល់ឃើញយ៉ាងម៉េចដែរថាតើយុវជនខ្មែរគួរតែមានលក្ខណៈសម្បត្តិអ្វីខ្លះឬក៏លក្ខណៈសម្បត្តិសំខាន់សំខាន់អ្វីខ្លះនៅក្នុងការចូលរួមនៃវឌ្ឍនភាពនឹងការអភិវឌ្ឍរបស់ប្រទេសចាបងអញ្ចឹងនិយាយអំពីលក្ខណៈសម្បត្តិរបស់ប្រជាជនខ្មែរគឺភាគច្រើនប្រជាជនយើងតែនិយាយថាជនជាតិខ្មែរស្ត្រីខ្មែរយុវជនខ្មែរទន់ភ្លន់តែមិនទន់ជ្រាយអីចឹងទៅអញ្ចឹងខ្ញុំក៏ចង់អញ្ញាតថាសម្រាប់ខ្ញុំផ្ទាល់ការយកឃើញរបស់ខ្ញុំផ្ទាល់ការត្រៀមលក្ខណៈសម្បត្តិរបស់យុវជនចំនួនក្រោយយើងនៅក្នុងការចូលរួមមួយនឹងការអភិវឌ្ឍប្រទេសជាតិរបស់យើងក៏វាស្តៀងគ្នាទៅបែបនឹងដែរអញ្ញាមិនថាពួកគាត់ទន់ភ្លន់ប៉ុន្តែពួកគាត់រឹងមាំហើយមួយវិញទៀតហ្នឹងពួកគាត់អាចបត់បែនខ្លួនទៅតាមគ្រប់កលៈទេសៈទាំងអស់ដោយដើមឫស្សីអញ្ចឹងយើងអាចមើលទៅលើដើមឫស្សីបានដើមឫស្សីទៅបីខ្យល់ຫມិច្អីຫມិច្ត្រូវបក់បោកទៅតាមកម្លាំងខ្យល់ຫມិច្ក៏វាអត់ដួលក៏វាអត់បាក់ដែរដូចស្អីដូចតែគ្រឹះរបស់វារឹងមាំហើយវាអាចបត់បែនទៅគ្រប់កលៈទេសៈទាំងអស់អញ្ចឹងសម្រាប់យើងជាយុវជនក៏យើងត្រូវរៀបចំខ្លួនបែបហ្នឹងដែរយើងត្រូវហ៊ានក្លាហានក៏ដូចជាមានភាពជឿជាក់ទៅលើខ្លួនឯងហ៊ានសាកជឿជាងដែរយើងអត់បានសារអ្វីមួយផងយើងគិតថាយើងធ្វើអត់បានអីចឹងទៅអញ្ចឹងនៅពេលដែលយើងបានចូលរួមមិនថាទៅក្រៅប្រទេសឬក៏នៅក្នុងប្រទេសអីទេគឺការដែលចេះបត់បែនខ្លួនឯងហើយការដែលចេះសម្របខ្លួនជាមួយនឹងមជ្ឈដ្ឋានជុំវិញខ្លួនក៏ដូចជាគ្រប់ឧបសគ្គដែលយើងជួបទាំងក្នុងការសិក្សាក៏ដូចជាការងារនឹងវាពិតជាសំខាន់មែនតើហើយមួយវិញទៀតនឹងពី3ចំណុចទៀតដែលខ្ញុំមើលឃើញថា
យើងអាចចូលរួមបាននៅក្នុងការចូលរួមអភិវឌ្ឍប្រទេសហ្នឹងគឺវាអាចចាប់ផ្ដើមពីរឿងសាមញ្ញៗទៅមុនបានដូចជាទី1តកតូនជាមួយនឹងការចេះតាមដាននៅការអភិវឌ្ឍរបស់ប្រទេសការតាមដានជាមួយនឹងសកម្មភាពរបស់រាជរដ្ឋាភិបាលតកតូនជាមួយនឹងការតាក់តែងគោលនយោបាយឬក៏គម្រោងអភិវឌ្ឍប្រទេសផ្សេងផ្សេងហ្នឹងហើយមួយវិធីគឺការចេះតាមដានឲ្យការមើលទៅជាក់លាក់ទៅលើបញ្ហាណាមួយដែលកំពុងតែកើតឡើងនៅក្នុងសង្គមយើងសប្តាហ៍ថ្ងៃហ្នឹងអញ្ចឹងដល់ពេលដែលយើងព្យាយាមតាមដានព្យាយាម keep up to date តាក់ទងជាមួយនឹងបញ្ហាចំណុចទាំងអស់ហ្នឹងគាត់អាចចាប់ផ្ដើមបានដោយការដូចខ្ញុំលើកឡើងនិយាយមិនចឹងនៅក្នុងការចូលរួមជាមួយនឹងអ្នកដតីទៀតយុវជនដតីទៀតនៅក្នុងការប្រគល់បច្ចេកដើម្បីយកកញ្ចប់ថវិកាមកថាតែការផ្ដល់ជូនពីអង្គការពីក្រៅប្រទេសឬក៏នៅក្នុងប្រទេសទេពួកគាត់អាចប្រួយផ្ដាល់នៅគំនិតដើម្បីដឹកនាំគម្រោងដើម្បីដោះស្រាយនៅបញ្ហាណាមួយនៅក្នុងសហគមន៍ដែលគាត់មើលឃើញទាំងនិតសហគមន៍ដែលគាត់រស់នៅក៏ដូចជាតំបន់ផ្សេងផ្សេងទៀតអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមពីចំណុចតូចទៅធំអញ្ចឹងទៅខ្ញុំជឿជាក់ថាវាក៏ជាការគៀងគរមួយដែរដែលសារតែសិស្សប្អូនក៏ដូចជាយុវជនដែលគាត់មកក្រោយហ្នឹងគាត់ឃើញពីអ្វីដែលយើងធ្វើហ្នឹងគាត់មានចិត្តចង់ធ្វើដូចយើងដែរហើយមួយវិញទៀតហ្នឹងគឺការចូលរួមជាមួយនឹងរាជរដ្ឋាភិបាលការចូលរួមមិនមែនថាចូលរួមនៅក្នុងការអត់ទាល់តែត្រូវចូលធ្វើការរដ្ឋហ្មងបានយើងអាចចូលរួមបានធម្មតារាជរដ្ឋាភិបាលលោកគឺជាអ្នកតតែងគោលនយោបាយក៏ដូចជាគាត់គឺជាអ្នកអនុវត្តនៅគម្រោងអភិវឌ្ឍន៍ផ្សេងផ្សេងអញ្ចឹងដូចយើងឃើញកន្លងមកអញ្ចឹងយើងក៏ឃើញមានការខិតខំប្រឹងប្រែងច្រើនដែរបាទសម្រាប់លក្ខណៈសម្បត្តិរបស់យុវជនខ្មែរដើម្បីអាចនិយាយមិនថាអូខេកត់សម្គាល់នៅលើយើងវាអត់ខុសអីពីដែលខ្ញុំបានលើកឡើងមិញហ្នឹងទេគឺបត់បែនគ្រប់តលកលតិសៈទុនភ្លន់គ្រប់គេប៉ុន្តែមានភាពរឹងមាំផងដែរហើយមួយទៀតដោយតាមរយៈបទពិសោធន៍របស់ខ្ញុំកន្លងមកដែលខ្ញុំធ្លាប់បានដូចជាខែ9ឆ្នាំមុនស្របពេលដែលកិច្ចប្រជុំកម្ពុជាអាស៊ានហ្នឹងខ្ញុំបានទៅចូលរួមនៅកម្មវិធីកិច្ចប្រជុំកម្ពុជាអាស៊ានយុវជនដែរនៅទីក្រុងយ៉ាកាតាប្រទេសឥណ្ឌូនេស៊ីហើយខ្ញុំមើលឃើញថាក្នុងចំណោមប្រតិភូទាំង80នាក់ហ្នឹងគឺមានតែប្រតិភូយុវជនកម្ពុជាទេដែលក្មេងជាងគេប៉ុន្តែអាចនិយាយមិនថាយើងក្មេងជាងគេហើយបបិសោតយើងតិចជាងគេក៏ប៉ុន្តែដោយសារតែគេភាគច្រើនគឺគេមកពីជួយរដ្ឋាភិបាលឬក៏អង្គការឬក៏នឹងឯអង្គការធំៗអីចឹងទៅប៉ុន្តែយើងគឺជានិស្សិតទេប៉ុន្តែខ្ញុំព្រឺឃើញថាពួកគាត់មានភាពក្លាហានដោយសារតែពួកគាត់ភាគច្រើនក៏ពួកគាត់ជាសិស្សប្អូនខ្ញុំដែរប៉ុន្តែពួកគាត់ភាគច្រើនគឺគាត់សិតសឹងតែធ្លាប់បានចូលរួមនៅក្នុងកម្មវិធីផ្សេងៗមិនថាកម្មវិធីក្នុងក្រៅប្រទេសឬក៏ក្នុងប្រទេសឬក៏ការអនុវត្តគម្រោងឯងអញ្ចឹងពួកគាត់ធ្វើតែបន្តែអាបបិសោធន៍ការងាររបស់ពួកគាត់តិចជាងគេប៉ុន្តែសក្តានុពលរបស់ពួកគាត់គឺមិនចាញ់គេទេចា៎ហើយមួយវិទៀតនឹងគួរផ្សំជាមួយនឹងការដែលហ៊ានបញ្ចេញមតិរបស់ពួកគាត់លើកឡើងនៅគំនិតផ្សេងៗតកតងជាមួយនឹងប្រធានបទនៃកម្មវិធីក៏ដូចជាការចូលរួមនៅក្នុងកិច្ចវិភាសាផ្សេងៗជាមួយនឹងបណ្ដាប្រតិភូដតីទៀតខ្ញុំជឿជាក់ថាទោះបីជាយើងក្មេងជាងគេហើយបបិសោយើងទីជាងគេក៏ពិតមែនមិនថានៅក្នុងកលតិសៈណាអាចចំណុចទាំងអស់នឹងហើយគឺសិតសងតែជាចំណុចលេចធ្លោរបស់យុវជនខ្មែរដែលអាចឲ្យគេកត់សម្គាល់មកលើយើងបានអរគុណលីណាដែលបានរៀបរាប់យ៉ាងក្បោះក្បាយតកតងទៅនឹងប្រវត្តិខ្លះៗជាពិសេសគឺការចែករំលែកនៅបបិសោជាច្រើនទាំងការសិក្សាព្រោះថាលីណាបញ្ចប់ការសិក្សានៃសាកលវិទ្យាល័យមួយហើយមានតែថ្នាក់បរិញ្ញាបត្រមួយហើយមានគម្រោងបន្តសិក្សាថ្នាក់អនុបណ្ឌិតទៅលើជំនាញអ្វីផ្សេងទៀតដែរទេចា៎មានគម្រោងបងខ្ញុំប
ន្តែដោយសារតែយើងទំចប់អញ្ចឹងហើយខ្ញុំចង់អញ្ញាមថាសម្រាប់ក៏ដូចជាចង់បានបបិសោតថែមទៀតដែរអញ្ចឹងប្រហែលជាសម្រាប់មួយឆ្នាំទៀតសិនតទៅដល់ឆ្នាំ2026ឬក៏អាចថាលើសនឹងតិចតួចបានខ្ញុំចាប់ផ្ដើមស្វែងរកអាហារូបករណ៍ដើម្បីទៅសិក្សាថ្នាក់អនុបណ្ឌិតនៅក្រៅប្រទេសចា៎បើតាមស្ដាប់ទៅលីណាគឺមានការរៀបចំផែនការច្បាស់លាស់មែនតែននៅក្នុងការរៀបចំទាំងការសិក្សានិងផែនការជីវិតនៅពេលអនាគតចា៎អញ្ចឹងចុងក្រោយនេះសូមឲ្យលីណាចែករំលែកនៅបទគេហៅថាជាសារចុងក្រោយដើម្បីផ្ញើជូនទៅកាន់យុវជនរបស់យើងថាតើយើងគួរតែធ្វើខ្លួនបែបម៉េចដើម្បីឲ្យខ្លាយទៅជាយុវជនប្រកបដោយមានសក្តានុពលពាក្យមួយម៉ាត់ដែលខ្ញុំចង់ផ្ដាំទៅយុវជនមិនថាតែសិស្សប្អូនឬក៏យុវជនចំនួនក្រោយផ្សេងផ្សេងទៀតគឺត្រូវចេះបង្កើតត្រូវចេះស្វែងរកឱកាសឬក៏បង្កើតឱកាសដល់ខ្លួនឯងពីព្រោះថាការចេះស្វែងរកឱកាសបន្ថែមពីលើឱកាសដែលផ្ដល់ឲ្យដោយសាលាឬក៏ឱកាសផ្សេងផ្សេងទៀតនេះក៏វាពិតជាសំខាន់មែនតើសម្រាប់ឲ្យយើងអភិវឌ្ឍខ្លួនឯងហើយពង្រឹងក៏ដូចជាស្វែងរកនូវសក្តានុពលរបស់ខ្លួនឯងហើយមួយវិញទៀតហ្នឹងបន្ថែមពីលើការស្វែងរកឱកាសហ្នឹងការចេះបង្កើតឱកាសឲ្យខ្លួនឯងហ្នឹងក៏វាសំខាន់ដែរដូចសារអីពេលខ្លះឱកាសវាមានហើយប៉ុន្តែយើងចាប់អត់បានឬក៏ពេលខ្លះទៀតឱកាសវាពិបាកនៅក្នុងស្វែងរកអញ្ចឹងយើងបង្កើតឱកាសឲ្យខ្លួនឯងរបៀបម៉េចបង្កើតឱកាសឲ្យខ្លួនឯងហ្នឹងគឺបានន័យថាយើងចាប់ផ្ដើមនៅក្នុងការចូលរួមវិញបានន័យថាបើសិនជាវាយើងឃើញថាឧទាហរណ៍ថាទីកន្លែងដែលយើងរស់នៅមជ្ឈដ្ឋានដែលយើងរស់នៅឬក៏យើងទៅតែមកភ្នំពេញឬក៏ទីប្រជុំជនដំបូងអញ្ចឹងទៅយើងពិបាកនៅក្នុងការស្វែងរកយើងអត់ដឹងថាទៅរកនៅណាអញ្ចឹងទៅយើងទៅរកឱកាសនឹងវិញទៅបានន័យថាយើងចាប់ផ្ដើមស្វែងរកថាមានសកម្មភាពអ្វីខ្លះកម្មវិធីអ្វីខ្លះដែលយើងអាចទៅចូលរួមបានហើយក្រុមបុគ្គលណាខ្លះដែលយើងអាចទៅរៀនសូត្រពីពួកគាត់បានដើម្បីឲ្យយើងបានបបិសោតក៏ដូចជាចំណេះដឹងឬជាទុនដើម្បីមកពង្រឹងសមត្ថភាពរបស់យើងបន្ថែមវិញហើយមួយវិទៀតហ្នឹងគឺទោះបីជាឥឡូវហ្នឹងយើងកំពុងតែមានការងារនៅក្នុងដៃឬក៏សកម្មភាពផ្សេងៗជាមួយនឹងយុវជនឬក៏មជ្ឈដ្ឋានណាក៏ដោយប៉ុន្តែការសិក្សានៅសាលាគឺនៅតែជាអន្តរភាពមួយដ៏សំខាន់ដែលយើងគួរតែផ្ដោតសំខាន់ផងដែរពីព្រោះថាវាគឺជាជំនាញរឹងមួយដែលអាចផ្ដល់នៅសញ្ញាបត្រក៏ដូចជាអញ្ញាមិនថាទុនមួយសម្រាប់ទៅថ្ងៃអនាគតដើម្បីយើងអាចបន្តការសិក្សាឲ្យបានខ្ពង់ខ្ពស់ហើយមួយវិទៀតនឹងគឺដើម្បីទទួលបាននៅការងារក៏ដូចជាមុខរបរមួយដែលយើងចង់ធ្វើហើយវាអញ្ញាមិនថាវាតកតងជាមួយនឹងជំនាញដែលយើងរៀននឹងផងដែរសំខាន់សម្រាប់ទាំងសិស្សដែលគាត់នៅទី11ត្រៀមដល់ទី12ក៏ដូចជាសិស្សនៅក្នុងទី12ផ្ទាល់អញ្ចឹងអ្វីដែលខ្ញុំចង់ប្រាប់ទៅពួកគាត់នឹងគឺវាមិនខុសពីការពេលដែលយើងរៀនឧត្តមសិក្សាដែលយើងត្រូវជ្រើសរើសជំនាញឯងអញ្ចឹងនៅពេលដែលពួកគាត់ត្រៀមឡើងឆ្នាំប្រឡងនោះក៏ពួកគាត់ត្រូវជ្រើសរើសដែរថាពួកគាត់ត្រូវរៀនថ្នាក់វិទ្យាសាស្ត្រឬក៏វិទ្យាសាស្ត្រសង្គមអញ្ចឹងចំណុចហ្នឹងដើម្បីឲ្យអញនិយាយមិនថាលទ្ធផលនៃការសិក្សារបស់ពួកគាត់បានល្អក៏ជាពួកគាត់ត្រៀមខ្លួនបានល្អនៅក្នុងការប្រឡងនោះគឺព្យាយាមជ្រើសរើសថ្នាក់ណាដែលវាត្រូវជាមួយនឹងសមត្ថភាពក៏ដូចជាការស្រឡាញ់របស់ពួកគាត់ជាជាងការជ្រើសរើសដែលផ្អែកទៅលើមជ្ឈដ្ឋានជំនាញខ្លួនចា៎ចាអញ្ចឹងបើសិនជាពួកគាត់គិតថាពួកគាត់ចូលចិត្តថ្នាក់វិទ្យាសាស្ត្រសង្គមអញ្ចឹងគាត់ជ្រើសរើសរៀនថ្នាក់វិទ្យាសាស្ត្រសង្គមទៅហើយគាត់ខំប្រឹងរៀនទៅលទ្ធផលនឹងទទួលបានល្អហើយអញ្ចឹងបើសម្រាប់ពួកគាត់ដែលតកាយខាងថ្នាក់វិទ្យាសាស្ត្រច្រើនអញ្ចឹងពួកគាត់រៀនថ្នាក់វិទ្យាសាស្ត្រទៅនៅពេលដែលគាត់ប្រឡងគឺនិទ្ទេសរបស់ពួកគាត់លទ្ធផលរបស់ពួកគាត់ក៏ទទួលបានលទ្ធផលល្អអញ្ចឹងដូចគ្នាអញ្ចឹងគឺអាហ្នឹងគឺវាជាចំណុចសំខាន់មួយដែលបងប្អូនទី11ត្រៀមឡើងទី12គួរតែចាប់អារម្មណ៍ផងដែរហើយសម្រាប់បងប្អូនដែលកំពុងតែនៅក្នុងឆ្នាំប្រឡងអញនិយាយថាឆ្នាំប្រឡងនោះវាសំខាន់ដែរអញ្ចឹងយើងកុំព្យាយាម
អើបើថាយើងចង់ចូលរួមជាមួយនឹងសកម្មភាពខាងក្រៅដែរយើងចូលរួមដែរទៅប៉ុន្តែវាកំដរថ្នាក់ថាវាប៉ះពាល់ទៅដល់ការសិក្សាយើងខ្លាំងពេកមិនថាពីការរៀបរាប់មិនខាងលើនឹងអ្វីដែលខ្ញុំចង់ផ្ដាំទៅបងប្អូនដែលពួកគាត់អាចនិយាយមិនថាការសិក្សារបស់ពួកគាត់លទ្ធផលពួកគាត់អាចទទួលបានល្អឬក៏អ្នកខ្លះទៀតគាត់កំពុងតែមានគំនិតអវិជ្ជមានចំពោះការសិក្សារបស់ពួកគាត់ដល់ថ្នាក់ចង់បោះបង់អញ្ចឹងទៅអញ្ចឹងចំណុចដែលខ្ញុំចង់និយាយនឹងគឺខ្ញុំចង់ឲ្យពួកគាត់ព្យាយាមរៀនអំពីអ្នកដែលពួកគាត់អាចនិយាយថាពួកគាត់ប៉ាកែហើយពួកគាត់ទទួលបានលទ្ធផលនៅក្នុងការសិក្សាអញ្ចឹងទៅត្រង់ចំណុចនេះមិនមែនបានន័យថាយើងព្យាយាមប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃការដែលយើងមើលគេហើយយើងព្យាយាមស្វែងយល់ក៏ដូចជារៀនពីគេវាផ្សេងប៉ុន្តែការដែលយើងមើលគេហើយយើងប្រៀបធៀបខ្លួនឯងជាមួយគេអានឹងវាជាចំណុចមួយផ្សេងទៀតអញ្ចឹងពួកគាត់ត្រូវបែងចែកអាចចំណុចពីរនឹងឲ្យដាច់ដោយឡែកអញ្ចឹងខ្ញុំអាចនិយាយមកថាមករយៈចុងក្រោយនេះពួកគាត់យុវជនដែលគាត់សកម្មនឹងគាត់ប្រើប្រាស់បណ្ដាញសង្គមអីផ្សេងផ្សេងឬក៏វេទិកាផ្សេងផ្សេងច្រើនដើម្បីចែកនិមិត្តរបស់ពិសោធន៍របស់ពួកគាត់ក៏ដូចជាថាតើអ្វីទៅហេតុបានជាជំរុញឲ្យពួកគាត់មានថ្ងៃនេះដែលពួកគាត់គឺជាយុវជនសកម្មហើយជាសិស្សប៉ាកែអញ្ចឹងទៅអញ្ចឹងពួកគាត់អាចមើលអញ្ចឹងទៅហើយយកមក reflect ជាមួយនឹងខ្លួនឯងយើងស្ដាប់ពួកគាត់ហើយយើងគិតវិញថាចំណុចណាដែលយើងអាចរៀនបានហើយចំណុចណាដែលយើងអាចថាវាមិនត្រូវជាមួយយើងទេយើងអាចបោះចោលបានអញ្ចឹងបន្ទាប់មកហើយមួយវិញទៀតហ្នឹងគឺយើងចាប់ផ្ដើមរៀនពីពួកគាត់ហើយយើងចាប់ផ្ដើមពង្រឹងស្មារតីរបស់ខ្លួនឯងឡើងវិញពីព្រោះថាខ្ញុំក៏ធ្លាប់នៅក្នុងចំណុចបែបហ្នឹងដែរប៉ុន្តែខ្ញុំអត់ខ្មាស់អៀននៅក្នុងការទៅរៀនពីអ្នកដែលគេប៉ាកែជាងខ្ញុំមិនថាដែលគាត់ជាសិស្សប្អូនខ្ញុំឬក៏ជាសិស្សច្បងអីឯងអញ្ចឹងខ្ញុំរៀនពីពួកគាត់ហើយខ្ញុំស្ដាប់ពីពួកគាត់ហើយខ្ញុំយកមករៀបចំខ្លួនឯងរៀបចំការវិភាគសិក្សារបៀបម៉េចទៅត្រូវពង្រឹងខ្លួនឯងរបៀបម៉េចដើម្បីខ្លាចជាអញ្ញាមថាទទួលបានលទ្ធផលល្អនៅសាលាអញ្ចឹងទៅហើយការបែងចែកពេលវេលាយ៉ាងដូចម្ដេចដើម្បីឲ្យយើងច្បាស់ថាយើងរវាងការងារក៏ដូចជាការសិក្សារបស់យើងនឹងវា balance គ្នាបើទោះបីជាយើងមិនប៉ាកែប៉ុន្តែ at least លទ្ធផលដែលយើងទទួលបានហ្នឹងក៏វាគួរសមដែរវាជាជាងដែលយើងបោះបង់ការសិក្សាអចោលអរគុណលីណាម្ដងទៀតសម្រាប់ការអញ្ជើញចូលរួមនៅក្នុងថ្ងៃនេះហើយក៏បានចែករំលែកច្រើនលីណាគឺជាយុវតីមួយរូបដែលទើបនឹងបញ្ចប់ការសិក្សាទេប៉ុន្តែលីណាគឺទទួលបាននូវបទពិសោធន៍ជាច្រើនទាំងកិច្ចការសិក្សានិងការងារដោយសារតាលីណាបានឆ្លៀតចូលរួមជាមួយនឹងកិច្ចការសង្គមនៅក្នុងវេទិកាផ្សេងៗហើយបានធ្វើការនៅក្រៅប្រទេសទៀតអញ្ចឹងឥឡូវនេះក៏កំពុងតែបន្តគេហៅថាការងាររបស់ខ្លួនហើយនឹងមានរៀបចំផែនការជីវិតនៅពេលអនាគតផងដែរចាអរគុណលីណាជួបសុខភាពល្អជាពិសេសជោគជ័យការងារនិងការសិក្សាបន្តទៀតចាជម្រាបលាចាចាចាតាមរយៈការបង្ហាញជូនដល់លោកនាងទាំងព័ត៌មានខ្លីក៏ដូចជាកិច្ចសម្ភាសជាមួយនឹងវិក្កមកិត្តិយសនៅថ្ងៃនេះគឺជាយុវជនឆ្នើមមួយរូបអញ្ចឹងយើងមើលឃើញអំពីកត្តាសំខាន់សំខាន់ជាច្រើនដែលយុវជនគឺត្រូវតែអនុវត្តជាពិសេសគឺពង្រឹងនៅសមត្ថភាពទន្ទឹងនឹងមានសមត្ថភាពទាំងចំណេះដឹងការសិក្សាជោគជ័យហើយត្រូវតែមានភាពក្លាហាននិងបត់បែនតាមស្ថានភាពឬក៏មជ្ឈដ្ឋានជុំវិញខ្លួនទើបធ្វើឲ្យខ្លួនឯងនឹងក្លាយទៅជាយុវជនដ៏មានសក្តានុពលមួយនៅក្នុងសង្គមជាតិសូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកជួបគ្នានៅក្នុងឱកាសក្រោយជាមួយនឹងប្រធានបទថ្មីៗបន្ថែមទៀតខណៈនេះខ្ញុំរួមនឹងក្រុមការងារសូមអរគុណនិងសូមគោរពលា